ចាំខ្ញុំណូតដាក់ 30 ម៉ោងតឡាហើយខ្ញុំតលែអនុសាទៀតចាំជួយណូតទៅ 2 ឈុតមួយដល់ 30 ចាំ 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 30 ម៉ោងតឡាហើយខ្ញុំតលែអនុសាទៀតចាំជួយណូតទៅ 2 ឈុតមួយដល់ 30 ចាំ